មិត្តរទេសអ្នកជនជាទីមេត្រីស្វាគមន៍នៅក្នុងថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លៃផ្លែងនៃជំនួយពិភពលោករបស់ទ្រទោ Fresh News ដូច្នេះដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅវីដេអូទី1គឺលើកយកបែបពន់ទៅនឹងប្រទេសកូរ៉េខាងត្បូងបានរៀបចំប្រពៃពិធីបុណ្យជាតិក្នុងការសាទរទិវាប្រដាប់អាវុធលើកទី70ប្រទេសកូរ៉េខាងត្បូងបានប្រារព្ធពិធីបុណ្យជាតិដើម្បីសាទរដល់ថ្ងៃទិវាកងកម្លាំងប្រដាប់អាវុធលើកទី70របស់ខ្លួនជាមួយនឹងក្បាច់គុណព្រមទាំងការសម្ដែង K-pop ការដាក់បង្ហាញយន្តហោះគ្មានមនុស្សបើកទំនើបនិងរថយន្តទំនើបផងដែរកម្មវិធីនេះត្រូវបានគេដឹងថាបានធ្វើឡើងកាលពីពេលថ្មីៗនេះជំនួសឲ្យក្បួនដង្ហែយោធានិងការដាក់បង្ហាញមីស៊ីលកម្មវិធីនេះបានបង្ហាញពីការសម្ដែងដ៏អស្ចារ្យនៃក្បាច់គុណតៃក្វាន់ដូដោយមានទាហានចំនួន130នាក់អ្នកចូលរួមនឹងការបង្ហាញពីឧបករណ៍ប្រយុទ្ធបច្ចេកវិទ្យាខ្ពស់របស់កងទ័ពដែលគេឲ្យឈ្មោះថាទិវាអ្នកចម្បាំងក្នុងនោះក៏មានការចូលរួមពីសំណាក់តារាចម្រៀង K-pop គឺលោកតេយុនដែលជាក្រុមសមាជិក 2PM ផងដែរដោយបច្ចុប្បន្នលោកកំពុងបម្រើការងារនៅជួរកងទ័ពនៃប្រទេសកូរ៉េខាងត្បូងប្រិយមិត្តរទេសឯកជនជាទីមេត្រីខណៈនេះបន្តទស្សនាជាមួយវីដេអូទី2គឺបង្ហាញអំពីសកម្មភាពរបស់ប្រជាជនចិនបានធ្វើដំណើរកំសាន្តនៅថ្ងៃទិវាបុណ្យជាតិរបស់ពួកគេយ៉ាងលំបាកដោយសារការកកស្ទះចរាចរណ៍ថ្ងៃឈប់សម្រាកនៃបុណ្យជាតិរបស់ប្រទេសចិនបានប្រារព្ធធ្វើឡើងចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែតុលាថ្មីៗនេះហើយគេឲ្យឈ្មោះថាថ្ងៃសប្តាហ៍មាសក្នុងនោះមានប្រជាជនចិនជាច្រើនបានធ្វើដំណើរកំសាន្តនៅប្រជុំប្រទេសទោះបីជាយ៉ាងណាក្តីការធ្វើដំណើរនៅតាមដងផ្លូវពិតជាមានភាពលំបាកខ្លាំងណាស់ដោយសារការកកស្ទះចរាចរណ៍នៅតាមដងផ្លូវប្រិយមិត្តរទេសអ្នកជនជាទីមេត្រីបន្ទាប់ពីលោកអ្នកបានទស្សនាជាមួយនឹងវីដេអូផ្លៃរបស់យើងចំនួន2រួចមកហើយនោះខណៈនេះទទួលជ្រាបជាមួយនឹងវីដេអូទី3គឺយើងបង្ហាញអំពីខ្សែពួរសវត្ថិភាពបានរបូតចេញពីខ្លួនបុរសម្នាក់នៅពេលដែលលោកស្ថិតនៅលើស្ពានដ៏ខ្ពស់បំផុតរបស់ប្រទេសចិនឧស្សាហកម្មសានដែលមានស្ពានមួយមានកម្ពស់300ម៉ែត្រពីលើដីនៅឯភិនិរដីប្រទេសចិនដែលមានឈ្មោះថាឆុងឈីងឆុងឈីងគឺជាស្ពានមួយដ៏ល្បីល្បាញដែលមានគ្រោះថ្នាក់បំផុតប្រចាំប្រទេសចិនទោះបីជាយ៉ាងណាក្តីវីដេអូមួយបានបង្ហោះចោលនៅក្នុងបណ្ដាញប្រព័ន្ធផ្សព្វផ្សាយកាលពីពេលថ្មីៗដោយបានបង្ហាញថាខ្សែពួរសវត្ថិភាពមួយដែលបរិសុទ្ធម្នាក់បានពាក់ត្រូវបានរបូតចេញពីខ្លួនបន្ទាប់ពីរោគគាត់បានលោតឆ្លងកាត់ស្ពានឆុងឈីងដែលមានកម្ពស់ខ្ពស់ប្រមាណ300ម៉ែត្រពីលើដីវីដេអូមួយនេះមានភាពល្បីល្បាញយ៉ាងខ្លាំងនៅពេញបណ្ដាញសង្គមដោយមានអ្នកចូលទស្សនាជាង10លាននាក់